លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សន៍អ្នកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់ៗប្រទេសអាហ្វ្រិកខាងត្បូងបង្កើនការរឹតបន្តឹងចំពេលដែលករណីឆ្លងជំងឺកូវីដ-19 កើនឡើងនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលជំរុញដល់ក្រុមយុវវ័យនៅក្នុងប្រទេសឲ្យចាក់ថ្នាំបង្ការជំងឺកូវីដ-19 កងកម្លាំងសន្តិសុខបានប៉ះទង្គិចគ្នាជាមួយក្រុមបាតុកោនៅតំបន់វេស្តបេងអាជ្ញាធររដ្ឋញូសោសវែលនៃប្រទេសអូស្ត្រាលីព្រមមានពីការកើនឡើងនៃវីរុសបំលែងខ្លួនថ្មីដេលតាលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សន៍អ្នកជនជាទីគោរពដើម្បីប្រយុទ្ធនឹងការកើនឡើងយ៉ាងលឿននៃករណីឆ្លងជំងឺកូវីដ-19 ប្រទេសអាហ្វ្រិកខាងត្បូងបានដាក់ចេញនូវវិធានការរឹតបន្តឹងជាថ្មីម្ដងទៀតក្នុងនោះរួមមានការហាមប្រាមលក់គ្រឿងស
បូករួមទាំងទីក្រុង Johannesburg និងរដ្ឋធានី Pretoria មានករណីឆ្លងច្រើនជាងគេដែលមានប្រមាណ 66% នៃករណីឆ្លងបច្ចុប្បន្ននេះលោករ៉ាម៉ាផូសាបាននិយាយថាអត្រានៃការចាក់វ៉ាក់សាំងនៅអាហ្វ្រិកខាងត្បូងកំពុងបង្កើនល្បឿនយឺតយឺតហើយថាគិតត្រឹមថ្ងៃអាទិត្យប្រជាជន2លាន7សែននាក់បានចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដូសហើយបុគ្គលិកថែទាំសុខភាពជាង950,000នាក់ក្នុងចំណោម1លាន250,000នាក់បានទទួលការចាក់វ៉ាក់សាំងរួចហើយអាហ្វ្រិកខាងត្បូងមានគោលដៅចាក់វ៉ាក់សាំងដល់ប្រជាជនឲ្យបាន 67% នៃចំនួនប្រជាជន60លាននាក់របស់ខ្លួននៅត្រឹមខែកុម្ភៈឆ្នាំ2022នៅថ្ងៃច័ន្ទនេះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានជំរុញដល់យុវវ័យនៅក្នុងប្រទេសរបស់លោកឲ្យទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ខណៈដែលវីរុសបំលែងខ្លួនថ្មី Delta បានកើនឡើងក្នុងពេលប៉ុន្មានថ្ងៃថ្មីៗនេះ אני מבקש מכם לצאת כבר היום ולהתחסן כנגד הקורונה החיסון גם ישמור על הבריאות លោក Naftali Bennett បាននិយាយថាបច្ចុប្បន្ននេះមានថ្នាំវ៉ាក់សាំងគ្រប់គ្រាន់សម្រាប់ប្រជាជនប៉ុន្តែវ៉ាក់សាំងជាច្រើននឹងអស់សុពលភាពនៅត្រឹមថ្ងៃទី9ខែកក្កដាដោយបានពិពណ៌នាថានេះគឺជាការប្រកួតប្រជែងនឹងពេលវេលាសម្រាប់ប្រជាជនដែលត្រូវចាក់វ៉ាក់សាំងនៅដូសទី1លោកបានអំពាវនាវឲ្យប្រជាជនវ័យក្មេងនាំគ្នាចាក់វ៉ាក់សាំងដើម្បីឲ្យប្រទេសមួយនេះបញ្ជៀសនៅការរឹតបន្តឹងកាន់តែខ្លាំងឡើងនៅរដូវក្តៅលោក Bennett បានចូលរួមនៅក្នុងកិច្ចប្រជុំជាលើកដំបូងនៃគណៈរដ្ឋមន្ត្រីបង្កើតថ្មីក្នុងទីក្រុង Jerusalem កាលពីថ្ងៃអាទិត្យចាប់តាំងពីលោកបានឡើងកាន់តំណែងមកការប៉ះទង្គិចគ្នារវាងកងសន្តិសុខនិងក្រុមបាតុករបានផ្ទុះឡើងនៅទីក្រុងបេតលេហាំក្នុងតំបន់ West Bank កាលពីថ្ងៃអាទិត្យនេះអំឡុងនៃការតវ៉ាមួយជុំវិញរឿងមរណភាពរបស់លោកនីសាបាណាតដែលជាអ្នករិះគន់គ្មានសំចៃមាត់លើអាជ្ញាធរប៉ាឡេស្ទីនកងសន្តិសុខបង្ក្រាបកុបកម្មរបស់ប៉ាឡេស្ទីនបានបាញ់ឧស្ម័នបង្ហូរទឹកភ្នែកនិងគប់គ្រាប់បែកដៃទៅលើក្រុមបាតុករដើម្បីបំបែកក្រុមបាតុករទាំងនោះក្រុមបាតុករប៉ាឡេស្ទីនរាប់ពាន់នាក់បាននាំគ្នាចេញមកតាមដងផ្លូវនៅពេលប៉ុន្មានថ្ងៃថ្មីៗនេះដើម្បីតវ៉ាប្រឆាំងនឹងលោកប្រធានាធិបតីម៉ាហ្មូតអាប់បាសនិងអាជ្ញាធរប៉ាឡេស្ទីនឬ PA របស់លោកហើយក្រុមបាតុករត្រូវបានអាជ្ញាធរអន្តរាគមន៍បំបែកដោយអំពើហិង្សាប្រជាប្រិយភាពរបស់លោកអាប់បាសបានធ្លាក់ចុះក្រោយពីលោកបានបញ្ឈប់ការបោះឆ្នោតដំបូងក្នុងពេល15ឆ្នាំមកនេះក្នុងខែមេសាហើយបន្ទាប់មកក៏មានសង្គ្រាមនៅតំបន់កាសាក្នុងខែឧសភាកន្លងទៅនេះ
អញ្ញាធិបតេយ្យប៉ាឡេស្ទីនរបស់លោកអាប់បាសត្រូវបានគេមើលឃើញជាយូរមកហើយថាមានអំពើពុករលួយនិងការមិនអត់អោនចំពោះការតវ៉ាប៉ុន្តែប្រទេសអ៊ីស្រាអែលនិងប្រទេសលោកខាងលិចជាច្រើនមើលឃើញថាកងកម្លាំង អញ្ញាធិបតេយ្យក្នុងរដ្ឋ New South Wales នៃប្រទេសអូស្ត្រាលីបានប្រមាណថាចំនួនករណីឆ្លងវីរុសបំលែងខ្លួនថ្មីដេលតានិងកើនឡើងច្រើនក្រោយពីរដ្ឋនេះបានកត់ត្រានៅករណីឆ្លងបន្ថែមទៀតចំនួន18ករណីនៅថ្ងៃច័ន្ទនេះ ប្រមុខដឹកនាំរដ្ឋលោកស្រីGladys Berejiklian បានប្រាប់អ្នកយកព័ត៌មានថាអាញាធិបតេយ្យសន្និដ្ឋានថាករណីឆ្លងវីរុសបំលែងខ្លួនថ្មីដេលតានិងការឡើងក្នុងពេលប៉ុន្មានថ្ងៃខាងមុខនេះវិធានការបិទពីសប្តាហ៍ត្រូវបានដាក់ចេញកាលពីចុងសប្តាហ៍មុនក្នុងទីក្រុងស៊ីដនីដែលជាទីក្រុងមានប្រជាជនរស់នៅជាង5លាននាក់និងនៅតំបន់ជុំវិញនោះ ប្រជាជនទាំងឡាយអាចចាក់ចេញពីផ្ទះបានសម្រាប់តែនៅពេលដែលចាំបាច់ប៉ុណ្ណោះហើយលោកស្រីបេរេជីកលែនបានបញ្ជាក់ថាការផ្គត់ផ្គង់ថ្នាំវ៉ាក់សាំងនិងបង្កើនឡើងក្នុងពេលប៉ុន្មានសប្តាហ៍ទៀតនេះហើយបានជំរុញឲ្យប្រជាជនទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ប៉ូលីសបានពិន័យបុរសពីរនាក់ដែលគេបានសង្គ្រោះចេញពីព្រៃមួយកន្លែងនៅក្នុងប្រទេសអូស្ត្រាលីនៅពេលដែលពួកគេបានវង្វេងផ្លូវក្រោយពីក្តានមួយក្បាលបានធ្វើឲ្យពួកគេភ័យខ្លាចខណៈកំពុងដេកសម្ដិលថ្ងៃនៅឆ្នេរសមុទ្រ បុរសទាំងពីររូបនេះបានស្រែកឲ្យគេជួយនៅម៉ោង6ល្ងាចកាលពីថ្ងៃអាទិត្យក្រោយពួកគេវង្វេងផ្លូវនៅក្នុងឧទ្យានRoyal National ភាគខាងត្បូងទីក្រុងស៊ីដនីនេះបើតាមសេចក្តីរាយការណ៍របស់ប៉ូលីសបុរសដែលមានអាយុ30ឆ្នាំនិងស្រី9ឆ្នាំទាំងពីររូបនេះត្រូវបានគេពីនៃជាប្រាក់1000ដុល្លារអូស្ត្រាលីឬស្មើនឹង7500ដុល្លារអាមេរិកក្នុងម្នាក់ៗពីបាត់បំពេញបាត់បញ្ជាឲ្យស្នាក់នៅផ្ទះក្នុងស្ថានភាពជំងឺ COVID-19ដែលហាមប្រាមពួកគេមិនឲ្យចូលទៅទីក្រុងស៊ីដនីបុរសទាំងពីររូបនេះគឺស្ថិតក្នុងចំណោមមនុស្ស 44 នាក់ដែលប៉ូលីសបានពីនៃកាលពីថ្ងៃអាទិត្យពីបទបំពានបទបញ្ជាសុខាភិបាលសាធារណៈក្រោយពីទីក្រុងស៊ីដនីបានចាប់ផ្ដើមបិទទ្វារពេលពីសប្តាហ៍កាលពីថ្ងៃសុក្រមុនដោយសារតែករណីឆ្លងវីរុសបំលែងខ្លួនថ្មី Delta បានកើនឡើង លោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកស្រីអ្នកនាងកញ្ញាទើបបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា